ស្នេហកជនជាទីមេត្រីទុំហុំនៃការបំផ្លិចបំផ្លាញដែលបង្កឡើងដោយគ្រោះរញ្ជួយដីកាលពីថ្ងៃឆ្លងឆ្នាំថ្មីនៅប្រទេសជប៉ុនដែលបានបាត់បង់ជីវិតមនុស្សយ៉ាងហោចណាស់236នាក់គឺកទឹកជាទឹកប្រាក់អាចដល់ជាង1700000ដុល្លារនេះបាទតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី26ខែមករាឆ្នាំ2024 នៅក្នុងសុខនេះមន្ត្រីរដ្ឋាភិបាលជប៉ុនបានបានដឹងថាទំហំនៃការបំផ្លិចបំផ្លាញដែលបង្កឡើងដោយគ្រោះរញ្ជួយដីកម្រិតធ្ងន់កាលពីថ្ងៃឆ្លងឆ្នាំថ្មីឆ្នាំសកលដែលបានបាត់បង់ជីវិតមនុស្សជាង236នាក់គឺកទឹកជាទឹកប្រាក់អាចដល់17.6ពាន់លានដុល្លារនេះបតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នាថ្ងៃសុក្រទី26ខែមករាឆ្នាំ2024កាលពីវេលាយប់ចន្លោះថ្ងៃទី31ខែធ្នូឆ្នាំ2023និងថ្ងៃទី1ខែមករាឆ្នាំ Japan 24គ្រោះរញ្ជួយដីកម្រិត7កំណត់សញ្ញា5រីកទ័របានវាយប្រហារចំខេត្ត Ishikawa ដែលនៅខាងបណ្ដោយឆ្នេញជាប់សមុទ្រជប៉ុនជាហេតុធ្វើឲ្យអគារក្នុងផ្ទះសម្បែងជាច្រើនក្នុងដូររលំផ្លូវថ្នល់ត្រូវប្រេះដាច់និងបង្កឲ្យមានគ្រោះអគិភ័យយ៉ាងធំមួយថែមទៀតយោងតាមលទ្ធផលសិក្សាវិទ្យាដំឡែកចុងក្រោយក្រុមហមនិកាខោដខាត់នៅក្នុងខេត្ត Ishikawa ប្រอมទាំងដំបានក្បែរខាងពីទៀតគឺសរុបតំណងជាមានចំណ loss ពី1.1ទ្រីលានយ៉េនប្រមាណ7.4ពាន់ លៀនដុល្លារដល់2.6ទ្រីលានជេនប្រមាណ17.6ពាន់លៀនដុល្លារក៏បញ្ជាក់ថាទោះជាយ៉ាងនេះក៏ដោយសូមបីចំនួនប៉ាន់ស្មានខ្ពស់បំផុតក៏នៅតិចជាងឆ្ងាយធៀបនឹងដំណំខួចខាត់គិតជាទឹកប្រាក់ចំនួនរហូតដល់16.9ទ្រីលានជេនដែលប្រមាណជាង114ពាន់លៀនដុល្លារដែលត្រូវបានបង្កឡើងដោយមហាគ្រោះមហន្តរាយរញ្ជួយដីនិងរលកស៊ូណាមីឆ្នាំ2021នៅភៀកខាងជើងជប៉ុនគ្រោះមហន្តរាយនេះពេលនោះបានបណ្ដាលឲ្យមនុស្សប្រហែល1មួយ 8500អ្នកបានស្លាប់ឬបាត់ខ្លួនហើយបំផ្លិចបំផ្លាញរោងចក្រធាមពលនុយក្លេអ៊ែរហ្វូគូស៊ីម៉ាដែលជាឧបតវហេតុហេតុនុយក្លេអ៊ែរអាក្រក់បំផុតរបស់ពិភពលោកកើតចាប់តាំងពីមហន្តរាយនៅរោងចក្រឆិនណូប៊ុលនៃអតីតសហភាពសូវៀត